บ่ได้คือเอ่อชื่อได้บทลมยกมาตกจ้าวเอายกมากอตกนําประมวลตกដើម្បីយកឡានមកយកខ្ញុំនេះជាប្រភេទឈើចក្រំខ្លុំហើយតែខ្លុំក៏កំពុងចំនួនមួយម៉ែត្រ២បាទដែលនៅក្នុងដែនតំបន់ប៉េឡង់ខេត្តកោះចេះ បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺបានមកលេងព្រៃហើយក៏បានជួបកំណរឈើដែលបាត់ល្មើសយកមកលាក់ទុកនៅក្នុងតំបន់ព្រៃឡង់បាទនេះជាកំណរឈើបាទស្អាតស្អាតមែនទែន ដឹកយកមកលាក់ទុកនៅក្នុងនេះនៅពេលគេទុកយ៉ាងទៅក៏ទុកនៅពេលដែលបានច្រើនគេយកឡានមកយកបាទយកឡានមកយកហើយដឹកកាត់ស្នាក់ការបរិស្ថាននៅតំបន់ស្កាយខាងមុខនេះដោយមានការចរាចរដឹកចេញចូលបានចឹងទៅបាទ Thank you.